ីកំបងមកបាអូនប៉ារ៉ាម៉ាអាប់ដេតប៉ារ៉ាហ្វិកស៊ីទុំអា USB heater lunch box ណាប៉ាយស្ពូនីទុំកំបានរុងលូតឡានីអានអ៊ីងប៉ាកាអ៊ីណាក់ស្ទីលីសស្ទីលីទុំមកដាក់អានឡាំប៉ារ៉ាខ្វាលីទីអាត់ម៉ាទីបាយណាសាកមីអ៊ីង